ព្រះរបស់ព្រះតាមបានប្រើរបស់ព្រះតាមទូសេនីយ៍ចាំញាតិសូមទាំងអស់គ្នាបានចាំអំពីពាក្យរបស់គាត់ចង់ក្រោយតើយើងចង់តាមព្រះតែរស់ឬមកទៅព្រះតែអត់មានប្រជញ្ញរស់យើងអរព្រះគុណព្រះអង្គដែលព្រះនៅយើងត្រង់មានប្រជញ្ញរស់ដូច្នេះសូមព្រះអង្គបាទគុំជាមួយនឹងយើងទាំងអស់គ្នានៅថ្ងៃនេះសូមអរគុណទាំងអស់គ្នាបានក្រោកឆ្លើយឡើង ព្រះយេស៊ូវសង្ឃមកដល់ហើយដោយសារព្រះគុណរបស់ទ្រង់បានលុបបាយយើងស្មៃឲ្យយើងបានរួចពីសេចក្តីស្លាប់យើងរកអ្វីស្នងទ្រង់បានឡើយ
ៅដល់យើងខ្ញុំនៅពេលខ្ញុំសូមដល់ព្រះអង្គអរព្រះជាម្ចាស់ដែលខ្ញុំអរគុណព្រះអង្គដែលទ្រង់បានផ្ដល់ជីវិតរបស់ទ្រង់សេចក្ដីចំពោះនៅលើជាឆានចំពោះមនុស្សលោកជាពិសេសចំពោះជីវិតរបស់យើងខ្ញុំរាល់គ្នាដែលចូលនៅទីនេះអរព្រះអង្គចាស់សូមយើងខ្ញុំអរចាំនៅភាពរបស់ព្រះអង្គដែលសុភាពហើយសប្បុរសព្រះដ៏ពេញខ្នាតឯគ្រប់លក្ខព្រះដែលអត់មានតាមឯអត់ខ្ចោះបានសុខចិត្តលាឋានសួគ៌ចុះចេញពីបារម្ភរបស់ព្រះអង្គព្រះអង្គយើងខ្ញុំជំនឿមានបានតាំងពីក្នុងផ្ទៃម្ដាយមកប៉ុន្តែព្រះអង្គបានទូលមើលពីឋានសួគ៌ឃើញខ្ញុំត្រូវបានស្រឡាញ់យើងខ្ញុំហើយបានចង់ឲ្យយើងខ្ញុំជាប់នៅសេចក្តីអន្តរាយនឹងការកាត់ទោសរបស់ព្រះអង្គយើងមកដែរពីព្រោះត្រូវស្រឡាញ់យើងខ្ញុំតាមម្លេះបានជាត្រង់យើងមកដើម្បីយើងខ្ញុំមានជីវិតអស្ចារ្យជានិច្ចហើយនៅថ្ងៃនេះព្រះអង្គនៅឈរនៅចំពោះព្រះអង្គសូមព្រះអង្គដល់ហើយព្រះអង្គទានសម្រាប់ការឆ្នៃជីវិតរបស់យើងខ្ញុំឲ្យទៅជាកូនមួយដែលព្រះអង្គសម្រេចតែតែត្រូវបានស្រឡាញ់ព្រះយេស៊ូវយ៉ាងខ្លាំងបន្តែចាក់ត្រង់មកដើម្បីជំនួសឲ្យយើងខ្ញុំមានជីវិតរស់នៅដើម្បីយើងខ្ញុំបានអត់ឲ្យបានរបស់ខ្ញុំបានអត់ទៅហើយហើយនៅថ្ងៃនេះយើងខ្ញុំមកពីរបីតបស្នងព្រះអង្គឡើយពីមានតែចិត្តប៉ុណ្ណោះហើយនៅប្រលឹងដែលសំថ្វាយដល់ព្រះសម្រាប់ប្រទានឲ្យយើងខ្ញុំមានជីវិតរស់នៅសង្ឃេសង្ឃឹមទុកចិត្តដល់ព្រះពីព្រោះអ្វីនៅថ្ងៃនេះជា Resurrection Dayសូមអរគុណមែនដែលចាំឲ្យជួយវិញឲ្យទៅប្រមល់ក្នុងជីវិតរបស់យើងខ្ញុំបានកន្លងមកទៅសូមឲ្យបានកប់ទៅក្នុងផ្ទោសូមឲ្យយើងជិះមកហើយហើយបានយើងខ្ញុំបានបងនៅសេចក្តីរស់នៅរបស់ព្រះហើយអាចការឆ្នៃជីវិតយើងខ្ញុំយើងបានចូលជាព្រះនៅអង្គទាំងព្រះអ្វីៗអាចធ្វើបានដោយសារព្រះហើយដែលធម្មសន្យាថាត្រូវបានខំគន់ដែរ Nothing is impossible for you Lord and we will just come to you humbly មកដល់បន្ទូលខ្លួនព្រះអម្ចាស់ដែលបានតាំងទូជាព្រះរបស់ព្រះព្រះព្រមជាម្ចាស់ក្នុងជីវិតរបស់យើងគឺយើងខ្ញុំត្រូវក្រោកគោរពដល់ប្រតិបត្តិរបស់ព្រះហើយ submit to you Lord and submit our life our families our jobs our words our actions to you may that our life be filled with joy and hope and renewed in you every day as we celebrate today Easter អរគុណព្រះអង្គហើយក៏នាំគុណព្រះអង្គមកហើយខ្ញុំដែលមានសម្រាប់មកប្រទានឲ្យខ្ញុំបានមានកម្លាំងសម្រាប់ខ្ញុំផងទៅអរគុណជាឆ្នាំនៃការវាទុកដាក់ជំងឺរោគាទៅបីជាកូនព្រះអង្គជាជើងដៃជាជើងជាខ្នងជាចង្កេះជាក្បាលជាចិត្តជឿໄວទាំងអស់សម្រាប់ប្រោយជាថ្ងៃនេះដែលសាមហមហាមិនតែក្នុងដែលសារទុកចិត្តហើយមានជំនឿខ្លាំងនៅចំពោះព្រះអង្គពីព្រោះអ្វីគឺព្រះអង្គជាព្រះដែលមានប្រជាជនមកព្រះដែលឲ្យទឹកនោមជីវិតរបស់យើងខ្ញុំឲ្យតាមតាមព្រះអង្គសូមឲ្យព្រះមកជួយទ្រង់ជាជំនាញរបស់យើងខ្ញុំនៅក្នុងផ្លូវយើងដែរអរព្រះគុណព្រះអង្គគឺសូមស្វែងរកព្រះអង្គហើយលើកព្រះនាមទ្រង់ឡើងនៅក្នុងព្រះនាមនៃព្រះអង្គព្រះយេស៊ូវគ្រីស្ទអាមែន